ករណីបាទលោកទឹកវិជ្ជាបាទលោកទឹកវិជ្ជាគាត់នៅតែទៀមទាបាទនៅតែទទូចសូមឲ្យអាយដមអគ្គនាយកបាទដែលតាហ្នឹងមេតាសងប្រាក់កក់ទៅគាត់វិញចា៎បាទសងប្រាក់កក់ទៅគាត់វិញបាទកន្លងមកនេះ NTV បានផ្សាយហើយបាទតាក់ទិនទៅនឹងករណីលោកទឹកវិជ្ជាគាត់បានប្រើប្រាស់ពាក្យសម្ដីទៅលើបណ្ដាញសង្គមបាទផ្ទាល់ខ្លួនរបស់គាត់ហ្នឹងបាទតាក់ទិនទៅនឹងការទៀមទាប្រាក់កក់មកវិញឬក៏ដើម្បីរំលាយលើកិច្ចសន្យាលុយបាទទឹកប្រាក់ចំនួន35,000 ដុល្លារបាទរំលាយកិច្ចសន្យាដែលគាត់សំអាងថាគាត់អត់បានទទួលលុយនឹងទេប៉ុន្តែបាទឥឡូវនេះចូលរឿងដែលច្បាស់លាស់មួយទៀតដែល NTV ទទួលបានឯកសារច្បាស់លាស់ហើយបាទតកតិននឹងលោកទឹកវិជ្ជានេះលោកទឹកវិជ្ជាកន្លងមកគាត់អះអាងថាគាត់បានយកលុយកក់3,500ទៅឲ្យដែលតា13ទិញដើម្បីរំលោភផ្ទះល្វែងដែលមានក្រុមហ៊ុន TNL បាទ TNL ប៉ុន្តែនៅពេលដែលគាត់ស្នើប្រាក់កម្ចីពីដែលតាដើម្បីយកលុយនេះទៅទិញផ្ទះល្វែងនោះគឺលោកទឹកវិជ្ជាគាត់បានផ្ដិតមេដៃទទួលប្រាក់បាទមានយើងមានឯកសារលោកទឹកវិជ្ជាគាត់បានផ្ដិតមេដៃទទួលប្រាក់ចំនួន31,500ដុល្លារពីក្រុមហ៊ុនដាតាបាទអញ្ចឹងមានន័យថាលោកទឹកវិជ្ជាហ្នឹងគាត់សពថ្ងៃនេះនៅជាប់ពាក់ព័ន្ធនឹងលុយកាក់បាទជាមួយនឹងក្រុមហ៊ុនដាតាចំនួន31,500ដុល្លារបាទដែលត្រូវសងមកក្រុមហ៊ុនដាតាវិញបាទมันអាចទេព្រោះអីឯកសារបញ្ជាក់ច្បាស់ណាស់ថាលោកបានទទួលឯកភាពទទួលលុយចំនួន31,500ដុល្លារហ្នឹងបាទហើយលោកបាននិយាយថាលោកមិនបានមិនបានទទួលលុយហ្នឹងយ៉ាងម៉េចបើឯកសារបញ្ជាក់នឹងមានស្នាមមេដៃបាទមានទាំងបង្កាន់ដៃទៀតបាទស្នាមមេដៃរបស់លោកទឹកវិជ្ជាបាទសម្រាប់បើកប្រាក់បាទទឹកវិជ្ជានេះមានផេ31,500ដុល្លារបាទដែលឯកសារយើងទទួលបាននេះហើយអ្វីដែលលោកទឹកវិជ្ជាដែលអះអាងថាគាត់សុំរំលាយកិច្ចសន្យាខ្ចីប្រាក់ចំនួន31,500ដុល្លារនោះគឺវាមិនមែនជាការពិតទេអត់បានទេបាទអញ្ចឹងទេសពថ្ងៃនេះលោកទឹកវិជ្ជានៅជាប់ពាក់ព័ន្ធនឹងលុយកាក់របស់ក្រុមហ៊ុនដេតាចំនួន31,500ដុល្លារដែលឡែកលុយប្រាក់កក់ដែលលោកចោតប្រកាសថាក្រុមហ៊ុនដេតាទទួលយក3,500ដុល្លារពីលោកនោះគឺក្រុមហ៊ុនដេតាអត់បានទទួលយកទេព្រោះអីអត់មានអ្នកសញ្ញាទទួលហើយលុយនេះបាទបង្វល់ចោតបង្វល់ឡើងចូលទៅក្រុមហ៊ុន TNL បាទ TNL ហ្នឹងគឺជាក្រុមហ៊ុនបោកប្រាស់ដែរបាទគាត់បោកប្រាស់ដែលខាងដេតាទៀតបាទដេតាក៏រងគ្រោះដោយសារ TNL ទៀតបាទអញ្ចឹងលុយទាំងអស់ហ្នឹងគឺទាំងប្រាក់កក់នឹងទាំងប្រាក់ដែលដែលតាបកលឲ្យនេះបាទបកលឲ្យទៅលោកទឹកវិជ្ជានេះគឺសំអាងដែលសំអាងថាមានស្នាមមេដៃមានការទទួលស្គាល់ពីក្រុមហ៊ុនដែលតាបាទបង្កាន់ដៃប្រគល់នឹងទទួលប្រាក់បាទអញ្ចឹងប្រាក់នោះទៅលើអ្នកណាយើងអត់ដឹងទេប៉ុន្តែស្នាមមេដៃទទួលប្រាក់គឺលោកទឹកវិជ្ជានេះយោងទៅលើឯកសារបាទយោងលើឯកសារដែលយើងទទួលបាននេះបាទអញ្ចឹងទេអឺសប្ដាហ៍នេះបាទអតីតអគ្គនាយកដេតានាយកប្រតិបត្តិដេតាគឺលោកថាថនបានជាប់ហើយបាទបានជាប់គុកហើយបាទដែលជាប់គុកហើយនេះគឺជាលោកថាថននិងលោកខាងនេះក៏ជាប់គុកដែរតែអ្នកស្រីសុកបាទលំអងនេះគាត់អត់គាត់នៅក្រៅឃុំបាទដោយសារតែគាត់រោស៊ីវិនិយោគជាមួយលោកថាថនហ្នឹងបាទគាត់នៅក្រៅឃុំទេរងឯងគាត់អត់មានពាក់ព័ន្ធអ្វីឲ្យដុំកំភួនទេប៉ុន្តែអឺជាតៈលហេកោមួយដែលឈ្មោះបាទបាទដែលឈ្មោះថាថននេះបានបោកប្រាស់ទាំងអគ្គនាយកដេតាកាលនោះអាយដមបណ្ឌិតសមអូសណូគឺជាប្រធានក្រុមប្រឹក្សាពិបាលនៃក្រុមហ៊ុនដេតាហ្នឹងបាទហើយលោកថាថននេះគឺជាប់គុកហើយសពថ្ងៃដោយសារតែលោកប្រើវិធីសាស្ត្របាទក្នុងពេលតែមួយគឺគាត់បង្កើតក្រុមហ៊ុនដល់ទៅ2-3នោះបាទអញ្ចឹងយកឈ្មោះដេតាដើរតួបាទដេតាដើរតួយកស្លាករបស់ដេតាដើរតួតាពិតដេតាគឺអត់បានពាក់ព័ន្ធទៅនឹងអ្វីទេបាទដេតាខ្លាចទៅជាជនរងគ្រោះម្នាក់ដែរក្នុងចំណោមដែលលោកទឹកវិជ្ជាដែលអះអាងថាយកលុយប្រាក់កក់3,500ហ្នឹងរងថ្ងៃនេះគាត់ទៀមទាពីដេតាមកវិញតែការពិតដេតាគឺអត់បានទទួលលុយកក់ពីគាត់ទេ
ប៉ុន្តែលុយចំនួន 31,500 ដុល្លារនេះគឺដែលតាបានប្រគល់ឲ្យទៅឈ្មោះទឹកវិជ្ជាហើយបាទសូមទូបីលោកវិជ្ជាទឹកវិជ្ជាគាត់មិនបានទទួលឬបានទទួលជារឿងរបស់គាត់ប៉ុន្តែដែលតានៅតែទៀមទាបាទនៅតែឲ្យលោកទឹកវិជ្ជាហ្នឹងបង្វល់បាទឬក៏សំណងតាមអ្វីដែលការទៅសន្យាជាមួយគ្នាតាមអ្វីដែលឯកសារដែលយើងបានទទួលស្គាល់ទាំងអស់គ្នាបាទហើយបើនិយាយពីបទដ្ឋានកតិយុត្តបាទរបស់ដេតាវិញបាទបញ្ជាក់ហើយបាទដេតាអត់មានអញ្ញាប័ណ្ណណាមួយបាទសាងសង់ផ្ទះល្វែងទេបាទក្រសួងនគររូបន័យកម្មក៏ដូចជាក្រសួងសេដ្ឋកិច្ចអត់បានចេញអញ្ញាប័ណ្ណឲ្យដេតាសង់តែល្វែងលក់ទេបាទសូមឲ្យដាក់យូរតិចបាទនេះគឺជាបទឋានកតិយុត្តនិងភារកិច្ចរបស់ដេតាដេតានឹងបង្កើតនៅឆ្នាំ2014បាទទទួលស្គាល់ដោយធនាគារជាតិបាទចុះហត្ថលេខាផ្ថាត្រាដោយឯដំទេសាវិបាលឯដំជាចន្ទោបាទនេះគឺជាអាញាប័ណ្ណបាទរបស់ដេតាដេតាមានបាទមានន័យថាมันអាចមិនមែនបង្កើតឡើងដើម្បីយកអញ្ញាប័ណ្ណហ្នឹងទៅសាងសង់តែល្វែងអត់មានទេព្រោះអីបတ်បញ្ជាក់ហើយបាទគឺសម្រាប់តែធ្វើប្រាក់កម្ចីបាទជូនទៅដល់បងប្អូនប្រជាពលរដ្ឋបាទក៏ដូចជានិយោជកមួយចំនួនដែលត្រូវការលុយធ្វើអាជីវកម្មនេះទេបាទអញ្ចឹងនេះជារបស់ data ដែលមានការទទួលស្គាល់ដោយក្រសួងពាក់ព័ន្ធអញ្ចឹងអត់មានលោកទឹកវិជ្ជាអត់មានមកទៀមទាប្រាក់កក់ពី data ទេព្រោះ data ក៏ជាជនរងគ្រោះដែរបាទអញ្ចឹងលោកទឹកវិជ្ជានៅតែពាក់ព័ន្ធលុយចំនួន 31,500 ដុល្លារនោះគឺជាប្រាក់ដែលលោកបានទទួលស្គាល់ដោយមានឯកសារត្រឹមត្រូវប្រិតមេដៃច្បាស់លាស់បាទអញ្ចឹងឥឡូវនេះមានតែយើងដោះស្រាយគ្នាតាមផ្លូវច្បាប់ទេគឺมันអាចធ្វើអ្វីទៅតាមអំពើចិត្តដែលខ្លួនឯងចង់ធ្វើបានទេព្រោះច្បាប់ប្រទេសមានច្បាប់បាទម្សិលមិញនេះបាទឯអាយដាមសមុនបណ្ឌិតដែលជាតំណាងឲ្យអាយដាមបណ្ឌិតសបូអូសណូគាត់បានប្រាប់ក្រុមការងារយើងនឹងដែរបាទតាក់ទិនទៅនឹងបញ្ហានេះបាទអញ្ចឹងសូមឲ្យលោកទឹកវិជ្ជាមេត្តាយើងជួបជុំគ្នារកដំណោះស្រាយបាទមិនមែនធ្វើអ្វីទៅតាមអំពើដែលយើងនឹកឃើញនោះទេបាទប្រទេសយើងមានច្បាប់យើងដោះស្រាយតាមផ្លូវច្បាប់បានបាទឥឡូវនេះចប់រឥឡូវយើងសម្រាប់បន្តិចសិនយើងជួបគ្នាបាទនៅវគ្គក្រោយបន្តទៀតបាទ